ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី22ខែកុម្ភៈឆ្នាំ2017នេះរួមមានចក្រមសើបអង្កេតសាលាក្តីខ្មែរក្រហមទម្លាក់ការចោទប្រកាន់លើអ្នកស្រីអឹមចែមទូហ៊ុនសែនឲ្យក្រុមហ៊ុនទូរសាពនិងប្រព័ន្ធផ្សព្វផ្សាយថាមីក្រូហិរញ្ញវត្ថុជារបស់ឯកជន បាទតាមលោកអ្នកភ្នាក់ងារការសម្រេចលើកលែងការចោទប្រកាន់នេះនឹងធ្វើឲ្យពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីទាំងអស់ត្រូវបានបដិសេធនិងថានអ្នកស្រីអឹមចែមក៏នឹងមានសេរីភាពឡើងវិញវាលែងតែមានការបដិសេធពីអង្គបុរីជំនុំជម្រះប៉ុណ្ណោះអ្នកស្រីអឹមចែមត្រូវបានគេចោទប្រកាន់ទាក់ទងទៅនឹងបទល្មើសឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលប្រព្រឹត្តឡើងនៅថ្ងៃទី លោកអៅអានត្រូវបានសហចៅក្រមស៊ើបអង្កេតអន្តរជាតិដែលស្ថិតនៅក្រោមការត្រួតពិនិត្យនៅថ្ងៃទី27ខែមីនាឆ្នាំ2015ចំណែកលោកយឹមទឹកត្រូវឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យនៅថ្ងៃទី9ខែធ្នូឆ្នាំ2015បាទលោកអ្នកស្ដាប់ជាទីមេត្រីខណៈដែលពលរដ្ឋកម្ពុជារាប់លាននាក់កំពុងជាប់បំណុលគេនោះមេដឹកនាំបកកណ្ដាលអំណាចបារម្ភថានេះថាបញ្ហានេះអាចជះឥទ្ធិពលមិនល្អលើការដឹកនាំរបស់ខ្លួនជាថ្មីម្ដងទៀត លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យក្រុមហ៊ុនទូរសាពនិងប្រព័ន្ធផ្សព្វផ្សាយជួយផ្សាយថាមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋទេខណៈលោកបញ្ជាបន្ថែមទៀតថាឲ្យម្ចាស់ក្រុមហ៊ុនទូរសាពត្រូវប្រើសម្លេងដូចគ្នានេះនៅក្នុងទូរសាពក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យមួយនៅព្រឹកនេះលោកហ៊ុនសែនបានរិះគន់មន្ត្រីរដ្ឋាភិបាលរបស់លោកថាធ្វើការស្ទួតក្នុងការផ
ហើយអនឡាញទាំងអស់រត់ហើយទូរទស្សន៍នានារត់អសរតិចរត់អសរលើកលែងតែអាកន្លែងគេផ្សាយពាណិជ្ជកម្មហើយផ្សាយពាណិជ្ជកម្មក៏អាចធ្វើបានដែររៀបចំស្ពតពាណិជ្ជកម្មមួយមើលមានអីបបាអានឹងអូតបាអូតើមើលទូឯងអូគេបានចឹងគេខ្ញុំនិយាយតែមុនអាហឹងដែលខ្ញុំធុញមិនធុញកន្លែងហ្នឹងហ្អួយឲ្យគេមកជេរតែនយោរដ្ឋរៃដល់ពលរដ្ឋរៃហត់ធ្វើការធ្វើដែរក៏បន្តែធ្វើវាស្ទួក នយោបាយប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យយល់ថាពលរដ្ឋខ្មែរភាគច្រើនកំពុងជំពាក់បំណុលគ្រឹះស្ថានហិរញ្ញវត្ថុហើយថារដ្ឋាភិបាលអាចមានការព្រួយបារម្ភខ្លាចមានគណៈបកនយោបាយណាមួយយកករណីនេះធ្វើជាលេសដើម្បីគេចំណេញនយោបាយទីមួយបញ្ហានេះដោយសារតែការមើលឃើញឬទីដែលជាគាត់និយាយសម្រាប់អ្នកដែលជាក់លើមីក្រូហិរញ្ញវត្ថុនោះគឺថាជាក់ព័ត៌ទីពីររដ្ឋាភិបាលអាចមានការបារម្ភដែរថា
ลูกแง่จูที่ปรึกษาจนขปุ๊บในเศรษฐกิจหนึ่งอภิวัตในกลุ่มฮุนเอ็มซีโยธาจำนัดการระบอบรัฐบาลหากมีการประยับประยาเปย์โดยลูกท้าวิอัยนอมออยซาธิรณะจนมีการพ่อนจลอมลูกบรรทออท้าบากรุ่นแต่การยิ่งออยดักโรเวียงสถาบันร้อนหนึ่งไอกระจนรัฐบาลอาจเฟอร์ตาวิธีซักธรรมดาหนึ่งตามสำรวจกบาล ยังได้กลมเอาชีวรสก็แต่งแต่ใจประปีกุลการมิโครเวนเข้าจีจีบิเซนนั่งให้กอดยุงทาก็แต่งแต่เฮาทาเออลุยรัวอย่างนั้นชุ่มโกมันจียุงปีเจ็ดนาบกวนมรอยที่โรยได้เหมือนแต่เต้นนะใบยี่ปีการเงี้ยจะได้จะเวียงใจไอชุนให้นุ่งรถหาบ้านต้องคือจีเรื่องตรำเต้าก่อนนะท่ามันช่วยบังการกอดอย่างเงียบไปยึดเฟอร์อาจจะเรียนการมหาชุนบินจีสมนุ่งจมเอาแต่ยังให้ตามประเทศยึดเฟอร์ตามหน้าการความดาบันได้ใกล้แต่ปีบัญชีแบบนี้ โลกหุ่นแสนกบาลบัญชีเอาสถาบันมิโครเฮรันวัตถุประสาทได้มีนิมิตสัญญาอสโรบัยเตรอปโดสละนิจิงบนโตปีธนิกีเอซิลิดาบานปโดรุขังจังปีนิมิตสัญญาระบอกลุ่นรวยไทยจิมวยคเนนุโลกนิยรมันไตรกบาลบัญชีอ้อยอัญญาทนในธนมูลฐานบานชบสกังมาเพียบโจรวมระบอบโอทรบสมบัติปวรสได้จงเปียบบ่มนอสถาบันมิโครเฮรันวัตถุคณะนายตุลาการโจอันอวสากรมขยมไปจมร้อง VOD บาดแต่ตรงตนังการในนิพองได้กระทรวงปนิจกรรมบานดักกำหัดออยมาจากธนิกีนังคริสตานมิโครเฮรันวัตโตไอกระจนแต่งอ้อได้บานปราบปรามะปนิจกรรมระบอบขลุ่นมีลักษณะสระเดียงนิมัตสัญญากระทรวงเศรษฐกิจนังเฮรันวัตโตหรือธนิกีเจียตรกายรุกสัญญาลุตเตอร์ตามบัญชีระบอบโลนิยูรอนบรรทัยการประกาศระบอบกระทรวงแบบนี้คือเพื่อล้างเพลียมเพลียมกลายเป็นโลกคนไซน์ในประเทศนี้บาริคนบรรทัยระบอบทาพิบาระบอบขลุ่นทัดเฟอร์กาสตุขนองกับสับไซน์กับออยประชีพรอดโยจะร้อมเรื่องจมเปียบ
ដែលបានប្រើប្រាស់ម៉ាកសញ្ញាពាណិជ្ជកម្មរបស់ខ្លួនមានលក្ខណៈស្រដៀងនឹងនិមិត្តសញ្ញាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឬធនាគារជាតិត្រូវធ្វើការកែតម្រូវម៉ាកពាណិជ្ជកម្មរបស់ខ្លួនឲ្យបានមុនថ្ងៃទី10ខែមីនាឆ្នាំ2017លោកហ៊ុនសែនក៏បានបញ្ជាឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុប្រាសាក់ដែលមាននិមិត្តសញ្ញាអសរ៣ដងនោះត្រូវបដូរស្លាកនេះចេញបន្ទាប់ពីធនាគារអេស៊ីលីដាបានបដូររូបហង្
ទឹកភ្នែករលីងរលងផងលោកកុងរាយ៉ានិយាយថាលោកអគុណដែលរដ្ឋាភិបាលចាត់តាំង ទឹកភ្នែករលីងរលងផងលោកកុងរាយ៉ានិយាយថាលោកអគុណដែលរដ្ឋាភិបាលចាប់ខ្លួនដាក់ពន្ធនាគារដែលធ្វើឲ្យលោកស្ទើរតែផ្លាស់ប្ដូរទាំងស្រុងរយៈបន្តថាក្នុងពន្ធនាគារមួយឆ្នាំកន្លះលោកស្វែងយល់បានច្រើននឹងទទួលបានបទពិសោធន៍ទាំងជូរចត់ផងរយៈបន្តថាលោកសោកស្ដាយដែលអស់លោកធំធំនៅក្នុងរដ្ឋាភិបាលតុលាការដែលថាចង់បំផ្លាញទឹកចិត្តយុវជនប៉ុន្តែលោកនឹងបន្តសកម្មភាពមិនរីថយឡើយយុវជនកុងរាយ៉ាគឺជានិស្សិតផ្
បានបង្ហោះសារបដិវត្តពណ៌នៅក្នុងគណៈនៃ Facebook របស់ខ្លួនក្រោយមកសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសកងរយ៉ាឲ្យជាប់ពន្ធនាគារ15ខែចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអារំខានដល់សន្តិសុខសង្គមប៉ុន្តែមានការលើកឡើងថាអ្វីដែលយុវជនកងរយ៉ាបានផ្សាយលើ Facebook នោះគឺជាការបញ្ចេញមតិតែប៉ុណ្ណោះបាទលោកអ្នកនាងស្ដាប់ជីទីមេត្រីកាលពីចុងឆ្នាំ2016កន្លងទៅលោកសំរងស៊ីធ្លាប់ប្រកាសថានឹងត្រៀមបង្ក្រាបទៅលើបកកណ្ដាលអំណាចប្រសិនបើខ្លួនឈ្នះឆ្នោតហើយបកកណ្ដាលអំណាចមិនព្រមទទួលស្គាល់ជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងបែបដូចដងនៅព្រឹកថ្ងៃពុធនេះថាអំណាចទ័ពគឺស្ថិតនៅលើដៃលោកនៅឡើយហើយកុំចង់បង្ក្រាបបកលោកឲ្យសោះបើលទ្ធផលឆ
ប្រជាជនឲ្យសោះប្រសិនបើលទ្ធផលបោះឆ្នោតមិនទាន់ចេញជាផ្លូវការដោយលោកបង្ហើបថាកម្លាំងប្រដាប់អាវុធគឺស្ថិតនៅលើដៃរបស់លោកទេមានអ្នកខ្លះហ៊ានតង្ហាងថាដល់ឆ្នាំ2013នឹងត្រូវប្រក្រាបយើងប្រក្រាបយើងទៅទៀត ព្រោះយើងអត់ទទួលស្គាល់លទ្ធផលរបស់ច្រើនវាអាចទាញដឹងដល់ឆ្នាំ2013វិជ្ជាណាហើយបើមិនប្រគល់អំណាចវានឹងប្រក្រាបតបនៅដៃអញសោះវាទៅរួចចាំបោះឆ្នោតហើយចាំក្រុមប្រឹក្សាធម្មនុញ្ញប្រកាស
រួចហើយគណៈកម្មការជាតិរៀបចំការបោះឆ្នោតបកកះផ្លូវការបានទេមិនក៏ចាំបាច់ប្រកាសពីឥឡូវប្រកាសលទ្ធផលបោះឆ្នោតពីឥឡូវតែមិនទាន់បានបោះបងរួចឈ្នះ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 ដូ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 បានតែដូវិញនៅក្រៅគុកទៅនៅក្នុងគុកទៅអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីធ្លាប់បានលើកឡើងកាលពីចុងឆ្នាំ2016កន្លងទៅថារដ្ឋាភិបាលថ្មីរបស់លោកនឹងត្រៀមបង្ក្រាបទៅលើគណៈបកកណ្ដាលណាមើលមិនទទួលស្គាល់លទ្ធផលបោះ
ប្រធានគណៈបកប្រឆាំងរូបនោះថាកុំមានបំណងបែបនេះឲ្យសោះប្រសិនបើលទ្ធផលនៃការបោះឆ្នោតមិនទាន់ចេញជាផ្លូវការព្រោះអំណាចទ័ពស្ថិតនៅលើដៃរបស់លោកនៅឡើយ អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបដិសេធក្នុងការឆ្លើយតបទៅនឹងការលើកឡើងនេះដោយបង្វែរសំណួរឲ្យទៅសួរលោកសំរៀងស៊ីដោយផ្ទាល់វិញព្រោះបច្ចុប្បន្នលោកសំរៀងស៊ីបានលាលែងពីប្រធានគណៈបកសង្គ្រោះជាតិហើយប៉ុន្តែ គឺគាត់ចង់បញ្ជាក់ថាទោះបីជាយន្តការឫការៀបចំការបោះឆ្នោតនៅពេលខាងមុខប្រទេសជាតិក្រៅនេះគណៈបកសង្គ្រោះជាតិមិនសង្ឃឹមតែអាចមានលទ្ធភាពទៅដល់ប្រជាប្រិយជាតិឬក៏ឈ្នះគណៈបកកណ្ដាលអំណាចបានទេហើយយន្តការឬក៏ការងារកាន់អំណាចកងកម្លាំងប្រវត្តិនៅក្នុងក្រោមការគ្រប់គ្រងបរដ្ឋាភិបាលទាំងអស់ដូច្នេះមិនអាចមកឌឺដូឬក៏មកចង់ប្រក្រាបគាត់បានទេមានខាងគណៈបកកណ្ដាលអំណាចទេអាចប្រក្រាបបានទៅវិញអនុគាត់
ទោះជាយ៉ាងណាសម្រាប់ការបោះឆ្នោតឆ្នាំ 2018ខាងមុខនេះលោកអែមសវណ្ណរាយល់ថានឹងមិនមានការបោះបង់ឬសង្គ្រាមអាចកើតឡើងនោះទេដោយលោកលើកឡើងថាកម្លាំងប្រដាប់អាវុធទាំងអស់គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់បកកណ្ដាលណាចតែសេរីភាពនៃការបញ្ចេញមតិនៅពេលនោះអាចនឹងត្រូវបានរឹតបន្តឹងកាន់តែខ្លាំងជាងនេះនៅព្រឹកនេះដែរលោកហ៊ុនសែនក៏បានរំលឹកឡើងវិញដោយថ្លែងបែបមិនចំឈ្មោះតែហាក់ដូចសម្ដៅទៅលើអ្នក
ពលដល់បកប្រជាជនកម្ពុជាដូចនេះហើយទើបមានមិនដឹងនោះគិតណាស់អង្គុយវិភាកចង់អង្គុយព្រះម៉ោងជាមួយវិភាខ្ញុំខុសវិភាដែរប៉ុន្តែអាមិនមកវិភាម៉ាអានេះសម្រាប់អនុអនុសម្រាប់អនុសម្រាប់អនុចឹងមានអ្វីសអទេអានោះគុំឆ្ងល់ពេកគុំឆ្ងល់ពេកយកឃ្លីបមើលណាឋានៈការបោះឆ្នោតកាន់តែខិតជិតចូលមកដល់កម្ដៅនយោបាយនៅកម្ពុជាត្រូវបានគេមើលឃើញហាក់ដូចជាមានកម្ដៅកាន់តែខ្លាំងបន្ទាប់ពីមានការរំលោភប្រធានក្រុមមតិភាគត
Khmer Khosakun, VOD Phnom Penh. បានលោកអ្នកស្ដាប់ជាទីមេត្រីប្រមុខរដ្ឋប្រទេសឡាវបានចាប់ផ្ដើមបំពេញទស្សនកិច្ចនៅកម្ពុជានៅថ្ងៃនេះដែលជាដំណើរទស្សនកិច្ចរយៈពេល 2 ថ្ងៃក្នុងសេចក្តីប្រកាសព័ត៌មានមួយក្រសួងការបរទេសកម្ពុជាបានប្រកាសថាលោកប៊ុនយ៉ាងវ៉ាចិតប្រធានរដ្ឋឡាវរួមទាំងគណៈប្រតិភូឡាវបានមកបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី 22 ដល់ថ្ងៃទី 23 ខែកុម្ភៈនេះក្នុងដំណើរទស្សនកិច្ចនេះក្រុមប្រត
ក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាដំណើរទស្សនកិច្ចមេដឹកនាំឡាវនេះនឹងលើកកម្ពស់ចំណងមិត្តភាពនិងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរ បាទលោកនៅនេះស្ដាប់ជីវទីមេត្រីកាលពីថ្ងៃអង្គារក្រុមអង្គការសង្គមស៊ីវិលនិងអ្នកច្បាប់និងអង្គការខ្លងមើលពីដំណើរការសភាបានបើកកិច្ចពិភាក្សាលើរបាយការណ៍អង្គររដ្ឋសភានិងតំណាងរាស្ត្រឆ្នាំទី3នីតិកាលទី5ក្នុងកិច្ចពិភាក្សានោះពួកគេបានលើកឡើងថាក្នុងរយៈពេល1ឆ្នាំមកនេះប្រសិទ្ធភាពការងារសភាធ្លាក់ចុះតែការយាយីបប្រឆាំងកើនឡើងប៉ុន្តែការលើកឡើងនេះត្រូវបានច្រានចោលរីកាព័ត៌មាននេះដល់កញ្ញាខាន់លក្ខិណា
អង្គការឃ្លាំមើលការបោះឆ្នោតបង្ហាញថាមួយរយៈចុងក្រោយនេះរដ្ឋសភាបានធ្លាក់ដៃក្នុងការពង្រឹងយន្តការប្រជាធិបតេយ្យបែបនេះទេរដ្ឋមិនក៏ឲ្យមានការយាយីកាន់តែខ្លាំងទៅលើសិទ្ធិធ្វើនយោបាយរបស់គណៈបកប្រឆាំងហើយថាបានប៉ះពាល់ដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកក្នុងកិច្ចពិភាក្សាស្ដីពីរបាយការណ៍អង្គការរដ្ឋសភានិងតំណាងរាស្ត្រឆ្នាំទី3នីតិកាលទី5ដែលធ្វើឡើងនាថ្ងៃទី21ខែកុម្ភ
ប្រសិទ្ធភាពការងារសភាបានធ្លាក់ចុះលោកកុលបញ្ញាឲ្យដឹងទៀតថាការធ្លាក់ចុះនោះដោយសារតែក្រុមមតិភាកច្រើនដែលកាន់អំណាចបានបំពេញដល់អភ័យឯកសិទ្ធិសភារបស់តំណាងរាស្ត្រគណៈបកប្រឆាំងការលុបចោលតំណែងប្រធានក្រុមភាកតិចនៅក្នុងសភាបើកផ្លូវឲ្យអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួនតំណាងរាស្ត្រទាំងមានអភ័យឯកសិទ្ធិ ការដកដំណែងលោកកឹមសុខាចេញពីអនុប្រធានទីមួយនៃរដ្ឋសភាការប្រើហិង្សាវាយដំតំណាងរាស្ត្របកប្រឆាំងនិងការដំឡើងឋានៈដល់អ្នកវាយតំណាងរាស្ត្រជាដើមបើតាមលោកកុលបញ្ញាការបាត់បង់អំណាចរបស់តំណាងរាស្ត្របកប្រឆាំងរួមទាំងវិវាទនយោបាយចុងក្រោយដែលឈានទៅដល់ប្រើហិង្សាលើតំណាងរាស្ត្រការប្រើប្រាស់ច្បាប់និងការកែប្រែបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាដើម្បីបង្ក្រាបនិងដកអភ័យឯកសិទ្ធិតំណាងរាស្ត្របកប្រឆាំងលោកថាបាននាំម
ก็มีการผลักโดนความเจ็บติดน้องต้องการตัวตีนว่าหน้าเป่าช่างด้วยจะมีแบบเทียนกรงมาเตะเทียนเตะโดยเจียมีนักถนัดดักมองหรือว่ารับเทียนหลังหลักหรือก็เอาอย่างใจอ่อนน้อยหรือว่าเติมกระดาษปากช่างน้องการตัวตราแต่เลือกกระดาษกรรมการใจติดรับเทียนไปจนหมดนั่นคือท่านผู้อ้อยกระดาษกรรมการใจติดรับเทียนมีนักกรรมเจ็บกลางบทเทียนนั้น ที่ตำนาการประเทศนั้นนักอนาคตอันนี้ยังเบื่อเคยนะแต่ต่อไปจับตามต้องให้มันตัวตัวตัวตีนั้นขณะปะประชังยังเคยเพียจับตามมีสกัดเด็ดเด็ดจบเนี่ยน้องเพื่อรสเพียหลุดเลยเป็นล้องบ้านจามเจ้าระบายการนี้นักบ้านจัดตกฐานเชื่อระบายการหลุมเอียงได้ลูกอาหารฐานการได้ดำนางเรียกปะการอำนาจได้เมียนสำเร็จเพียจานอนุมัติบ้านขึ้นเมียนการโจรมปีดำนางเรียกปะประชังลูกฐานปะประชังคลุนไอ้เถื่อเปียหิกาได้ลูกฐานดำใบเกณฑ์จำนวนนโยบาย ลกเลนเป็นน้องหลึกหลังถาดำใบอสเพียเถื่อการมุมวัดเขียเมียนใต้ดำนางเรียกปะประชังชอบเถื่อเปียหิกาเถื่อโจเถื่อแก้ขนมสเพียวิ้งให้บังกั้งบัตรท้อจะเจอเนียกระดาปากกำน้อยโดยอ่อนเมียนอ่อนเมียนกึ่มริบมพายอ่อนเมียนไอซ์ส่องไอ้กอดโจมอสก็เมียนน่าทึ่งใจไอ้แต่กอดแท้กระไถเลยมีการเมียนกอดโจมอสเนี่ยวิอ่อนเมียนน่าไอ้กึ่มริบมพายมากกอดก่อนจึงมาหลังที่จีการเดงเบอร์เบอร์บักคังเนี่ยตรงแฟนหรือยิงจังคือกอดหลุมยิงเมียนแต่คางกระดาปาก
លោកថាគេពិបាកជឿថាតំណាងរាស្ត្រធ្វើការដោយមិនគិតផលប្រយោជន៍ប៉ះដោយថាការបោះឆ្នោតជាសមមាត្របានផ្ដល់អំណាចខ្លាំងឲ្យមេបកនយោបាយជាអ្នកចាត់តាំងបេក្ខភាពតំណាងរាស្ត្រឲ្យទៅអង្គុយលើកៅអីក្នុងរដ្ឋសភាលោកសុកសំអឿនលើកឡើងថារដ្ឋសភាគួរតែធ្វើបទបញ្ជាផ្ទៃក្នុងដោយចែងថាកិច្ចប្រជុំសភាត្រូវមានពហុបកទើបអាចប្រជុំបានហើយការអនុម័តច្បាប់ត្រូវមានសម្លេងភាគតិចចូលរួមទើបអនុម័តបាននោះលោកថាជាការប្រសើរប៉
ពួកដដែលហើយបើសិនជាអត់មានការកំណត់ច្បាស់លាស់ទេនិយមន័យនៅក្នុងរដ្ឋធម្មនុញ្ញគ្រាន់តែជាពាក្យលម្អតែអត់មានន័យអត់មានខ្លឹមសារទាំងអស់ហើយដែលអាចនឹងធ្វើឲ្យអ្នកនយោបាយហ្នឹងគាត់ពេញទីដងទីដងទីដងអញ្ចឹង ធ្វើឲ្យអនុយមន័យដែលក្នុងរដ្ឋធម្មនុញ្ញនេះវាអត់មានន័យអត់មានខ្លឹមសារទេបើតាមរបាយការណ៍ការធ្លាក់ចុះនៃប្រសិទ្ធភាពរបស់សភានេះទាំងការអនុម័តច្បាប់បែបពហុបកទាំងការឡើងសម្ដីមតិក្នុងសភារបស់តំណាងរាស្ត្រនិងសកម្មភាពរបស់គណៈកម្មការជំនាញនៃរដ្ឋសភាបានធ្លាក់ចុះដូចគ្នានៅឆ្នាំ2006បើធៀបទៅនឹងឆ្នាំ2005ដោយជារបៀបវារៈចំនួន32ក្នុងឆ្នាំ2006នេះមាន21ហើយតែត្រូវតំណាងរាស្ត្របកកាន់អំណាចអនុម័តដោយឯ
ក្នុងសភាក្រៅពីនោះបន្តនៅស្គីនស្ងាត់ចំនួននេះបានថយចុះបើធៀបនឹងឆ្នាំ2015ចំណែកគណៈកម្មការជំនាញវិញរបាយការណ៍បង្ហាញថាក្នុងឆ្នាំ2016បានក៏ឲ្យមន្ត្រីរដ្ឋាភិបាលតែម្នាក់ប៉ុណ្ណោះមកសាកសួរគឺរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដោយឡែកការចុះមូលដ្ឋានវិញខំហ្វ្រេតរឃើញថាតំណាងរាស្ត្របកប្រឆាំង បានចោះច្រានជាងបកកាន់អំណាចតែថាបកប្រឆាំងបានចោះពង្រឹងសមត្ថភាពរបស់សកម្មជនរបស់ខ្លួនខណៈបកកាន់អំណាចនិយាយពីការចែកអំណោយខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញ
បាទលោកអ្នកស្ដាប់ជាទីមេត្រីក្រុមហ៊ុនអាកាសចរអេមីរ៉េតនឹងធ្វើការហោះហើរមកភ្នំពេញចាប់ពីខែកក្កដាឆ្នាំនេះទៅដោយប្រើប្រាស់ប្រភេទយន្តហោះ បតាមព័ត៌មានដដែលផ្សាយពីម្សិលមិញថាជើងហោះហើរក្រៅស្រុកនឹងធ្វើដំណើរពីទីក្រុងឌូបៃប្រទេសអារ៉ាប់រួមមកចុះចតនៅទីក្រុងយ៉ាងហ្គូនប្រទេសភូមាទៅបន្តដំណើរមកដល់ភ្នំពេញនាពេលយប់ហើយត្រឡប់ទៅវិញគឺនៅវេលាយប់ដដែល ព្រមមានរំលឹកថាទីក្រុងភ្នំពេញដែលស្ថិតនៅក្នុងចំណុចដែលស្ថិតនៅចំណុចកណ្ដាលភាគខាងត្បូងនៃប្រទេសកម្ពុជាមានប្រជាជនរស់នៅច្រើនជាងគេហើយជាច្រកចូលសំខាន់ទៅកាន់ប្រាសាទអង្គរវត្តភ្នំពេញជាទិសដៅនៃវិស័យទេសចរនិងសេដ្ឋកិច្ចនៅឆ្នាំ2015មានភ្ញៀវទេសចរដល់មកកម្ពុជាជិត5លាននាក់និងមានការព្យាករណ៍ទុកថានៅមុនឆ្នាំ2020នឹងកើនដល់8លាននាក់ បាទលោកនៅនេះស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនេះនៅបានស្ដាប់បទវិភាគសួរថាតើសាវនាការសំណុំរឿងបាញ់សម្លាប់លោកកែមលីនិងវិវត្តទៅបែបណាវីអូឌីព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកសូចៃឧត្តម លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះជាដំបូងយើងតាមដានករណីពុករលួយនៅក្នុងទីក្រុងហុងកុងអតីតមេដឹកនាំទីក្រុងហុងកុងលោកដូណាល់សាំងត្រូវបានតុលាការសម្រេចឲ្យជាប់ពន្ធនាគាររយៈពេល២ខែបន្ទាប់ពីតុលាការរកឃើញថាលោកបានប្រព្រឹត្តល្មើសពាក់ព័ន្ធនឹងអំពើពុករលួយអំឡុងពេលលោកដឹកនាំទីក្រុងវិនីនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia លោកសាងអាយុ72ឆ្នាំបានកាន់តំណែងជាមេដឹកនាំទីក្រុងហុងកុងអស់រយៈពេល7ឆ្នាំចាប់ពីឆ្នាំ2005ហើយលោកគឺជាមន្ត្រីខ្ពស់បំផុតនៅក្នុងទីក្រុងមួយនេះដែលត្រូវបានគេនាំយកទៅកាត់ទោសការកាត់ទោសនេះបាននាំឲ្យអាជីពរបស់លោកសាងបានឈានដល់ទីបញ្ចប់នៅក្នុងមជ្ឈមណ្ឌលហិរញ្ញវត្ថុអាស៊ីមួយនេះមុននឹងក្រោយការប្រគល់ដែនដីទីក្រុងហុងកុងទៅឲ្យប្រទេសចិនវិញ ហើយវាក៏បញ្ជាឲ្យឃើញច្បាស់ថាការប្រកាន់ច្បាប់ដ៏តឹងរ៉ឹងនៅទីក្រុងហុងកុងបានកាត់ទោសសម្បីតែមេដឹកនាំមានអំណាចបំផុតរបស់ទីក្រុងមួយនេះលោកសាងត្រូវបានគេនាំពីមន្ទីរពេទ្យចូលទៅតុលាការទាំងដៃជាប់ខ្នោះបន្ទាប់ពីលោកមានបញ្ហាផ្លូវដង្ហើមនិងឈឺដើមទ្រូង បលូននេះស្ដាប់ជាទីមេត្រីនៅឯកោះតៃវ៉ាន់ឯនោះវិញបុរសតៃវ៉ាន់ម្នាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ30ឆ្នាំនៅថ្ងៃនេះដោយសារបានចុចគ្រាប់បៃបំផ្ទុះនៅលើរថភ្លើងដ៏មមាញឹកមួយនៅទីក្រុងតៃប៉េដែលបណ្ដាលឲ្យមនុស្សជាង20នាក់បានរងរបួសកាលពីឆ្នាំមុននេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP លោកលីនយិងចាងអាយុ56ឆ្នាំត្រូវបានតុលាការចោទប្រកាន់ពីបទប៉ុនប៉ងមនុស្សឃាតនិងផលិតគ្រឿងបំផ្ទុះដោយគ្មានការអនុញ្ញាតពាក់ព័ន្ធនឹងការបំផ្ទុះគ្រាប់បែកកាលពីខែកក្កដាឆ្នាំ2016កន្លងមកដែលការបំផ្ទុះនោះត្រូវបានតុលាការទីក្រុងតៃប៉េចាត់ទុកថាជាការប៉ុនប៉ងបំផ្ទុះគ្រាប់បែកអតិឃាតការបំផ្ទុះគ្រាប់បែកនោះបានបង្កឲ្យមានរបួសស្នាមទៅលើមនុស្សចំនួន 24នាក់នៅពេលគ្រឿងផ្ទុះនោះបានវាយប្រហារទៅលើទូរថភ្លើងមួយខ្សែដែលកំពុងធ្វើដំណើរសំដៅទៅកាន់ស្ថានីយ៍ចំណត បលូននេះស្ដាប់ជាទីមេត្រីជំវិញករណីឃាតកម្មបងប្រុសមេដឹកនាំកូរ៉េខាងជើងឯនោះវិញស្ថានទូតកូរ៉េខាងជើងប្រចាំប្រទេសម៉ាឡេស៊ីបាននិយាយនៅថ្ងៃនេះថាជនសង្ស័យ3នាក់ដែលត្រូវបានសមត្ថកិច្ចម៉ាឡេស៊ីចាប់ខ្លួនពាក់ព័ន្ធនឹងឃាតកម្មលើលោកកឹមចុងណាមនោះគួរតែត្រូវបានដោះលែងជាបន្ទាន់នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉យទ័រ ស្ថានទូតកូរ៉េខាងជើងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាស្ត្រីកាន់លិខិតឆ្លងដែនវៀតណាមម្នាក់ស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់និងបុរសជនជាតិកូរ៉េខាងជើងម្នាក់ត្រូវបានសមត្ថកិច្ចម៉ាឡេស៊ីចាប់ខ្លួនដោយគ្មានហេតុផលលោកកឹមចុងណាមដែលជាបងប្រុសម្ដាយទីតីជាមួយមេដឹកនាំកូរ៉េខាងជើងលោកកឹមចុងអ៊ុននោះត្រូវបានគេធ្វើឃាតនៅឯប្រលានយន្តហោះអន្តរជាតិក្នុងទីក្រុងកូឡាឡាំពួរកាលពីសប្តាហ
នឹងបុគ្គលិកម្នាក់នៅក្រុមហ៊ុនអាកាសចររដ្ឋរបស់ម៉ាឡេស៊ីក៏ស្ថិតនៅក្នុងចំណោមជនដែលសមត្ថកិច្ចតាមស្វែងរកចាប់ខ្លួនយកទៅសួរចម្លើយជុំវិញករណីឃាតកម្មនេះផងដែរ
បលូនីនីងស្ដាប់ជាទីមេត្រីជំនវិញចំនួនដែនសមុទ្ររវាងចិននិងហ្វីលីពីនឯនោះវិញរដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោកផើហ្វិកតូយ៉ាសាយនៅថ្ងៃនេះបានបង្ហាញមន្ទិលសង្ស័យថាចំនួនអធិបតេយ្យភាពដែនទឹកជាមួយប្រទេសចិនមិនអាចនឹងដោះស្រាយបានជារៀងរហូតប៉ុន្តែលោកថាវាជាការប្រសើរបើចាត់ទុកបញ្ហានេះមួយដុំរួចហើយចូលរួមជាមួយក្រុងប៉េកាំងនិងបញ្ជាការប្រជុំមុខគ្នាដោយអាវុធ នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដោយការពារសេចក្តីសម្រេចចិត្តរបស់ប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទេតែថាមិនបង្ខំឲ្យចិនគោរពតាមសេចក្តីសម្រេចរបស់តុលាការអន្តរជាតិកាលពីឆ្នាំមុននោះប្រមុខការទូតហ្វីលីពីនលោកផើហ្វិកតូយ៉ាសាយបាននិយាយថាភាគីទាំងពីរបានឈានដល់ចំណុចជាប់គាំងដែលមិនអាចបំបែកបាន ហេតុនេះយកល្អគេគួរតែទាញយកប្រយោជន៍ឲ្យបានច្រើនជាអតិបរមាពីទីក្រុងប៉េកាំងទៅវិញអំឡុងពេលឆ្លើយបំភ្លឺស្ថាប័នប្រសិទ្ធភាពលោកយ៉ាសាយបាននិយាយថាជំហរនិងគោលបំណងជាយុទ្ធសាស្ត្ររបស់ចិននៅតំបន់សមុទ្រចិនខាងត្បូងបានបង្ហាញថាគ្មានដំណោះស្រាយអាចកើតឡើងនោះឡើយ លោកឌូទេតេបានផ្លាស់ប្តូរគោលនយោបាយការបរទេសរបស់ហ្វីលីពីនទាំងស្រុងដោយងាកទៅរកចិនវិញដើម្បីជំរុញវិស័យពាណិជ្ជកម្មវិស័យទេសចរនិងការវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធរវាងប្រទេសទាំងពីរលោកយ៉ាសាយនិយាយថាវិធីសាស្ត្រថ្មីនេះគឺដើម្បីទាញយកប្រយោជន៍សម្រាប់ប្រទេសហ្វីលីពីនលោកយ៉ាសាយបានលើកឡើងបែបនេះ តែមួយថ្ងៃក្រោយពីលោកបានធ្វើជាប្រធាននៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានដែលបានបង្ហាញក្តីបារម្ភខ្លាំងក្លាទៅលើប្រទេសចិនដែលបានកសាងប្រព័ន្ធសហភាពវត្តនៅលើបណ្ដាប្រជុំកោះស្ថិតនៅសមុទ្រចិនខាងត្បូងបាឡូនីនីងស្ដាប់ជាទីមេត្រីជុំវិញដំណើរវិវត្តនៃទំនាក់ទំនងអាមេរិកនិងចិនឯនោះវិញ រដ្ឋមន្ត្រីការបរទេសអាមេរិកលោករិចធីលឺសិននិងសមាជិកក្រុមប្រឹក្សារដ្ឋចិនលោកយ៉ាងជីឈីបានបញ្ជាក់ឡើងវិញពីសារៈសំខាន់នៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរអំឡុងកិច្ចសន្ទនាតាមទូរស័ព្ទមួយនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia ដែលបានដកស្រង់សេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកនៅថ្ងៃនេះ អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកម៉ាកថូនើបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មាននោះថាភាគីទាំងពីរបានឯកភាពគ្នាទៅលើតម្រូវការចាំបាច់ក្នុងការដោះស្រាយការគម្រាមកំហែងទៅលើស្ថិរភាពតំបន់ដែលបង្កឡើងដោយប្រទេសកូរ៉េខាងជើងអ្នកនាំពាក្យរូបនេះបានបន្ថែមថាមន្ត្រីជាន់ខ្ពស់ទាំងពីររូបរបស់ប្រទេសទាំងពីរនេះក៏បានពិភាក្សាគ្នាផងដែរអំពីទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្ម បើគ្មានការប្រែប្រួលទេសំណុំរឿងបាញ់សម្លាប់លោកកែមលៃនឹងត្រូវតុលាការលើកយកទៅជំរះនៅដើមខែក្រោយនេះបន្ទាប់ពីមន្ត្រីជំនាញរបស់រដ្ឋាភិបាលប្រើពេលស៊ើបអង្កេតចិត្តមួយឆ្នាំរួចមកគិតកម្មដ៏ភ្ញាក់ផ្អើលថ្មីមួយទៀតនេះត្រូវបានមជ្ឈដ្ឋានមួយចំនួនបានដាក់ការសង្ស័យថាគ្រួសារលោកកែមលៃដែលជាជនរងគ្រោះអាចនឹងមិនទទួលបានយុត្តិធម៌ដោយករណីគិតកម្មលើលោកជីវិជាលោកឈុតវិធីនិងតារាចម្រៀងអ្នកស្រីពិសិ
ban tế, lộn nhầm sở khón, rịp riêng bắt vị phiện này chùn. Các bánh xâm lập lục kèm lấy tùm nông chỉ mà nụ rộm mơn nẹ cùng phụng tờ rộng chăm mơ thà tờ tì bổng phật tứ miền chùn song sách vật màn nẹ, tờ bàn rọt thạp bì bán nôm khuôn mộc bản tì tú đâm bây bật đòi dư rì thô ao chùn ở rộng cụ. Phơi bờ cào cạt hai sự mặt cạnh bàn bằng hành mốc bờ rò mà nè chùa tha chụp sầm lạp đã kí sòng sài tha chìa màn cầm phướng bàn sầm lạp lục cam lầy cỏ đói có bắt tay mà chật than mùi chùm nôn nơi từ cật hà miền mà nô chiran tiết rùm đầy khnề sầm lạp nẹp bị phi nội dụ bài đòn lịch lô mùi ní đã tài trị côn rọt tháp bị bá ớt sầm chay muốt bị cà còn vá áp bị bá cách nâng bàn há bồ ra nạp hiệp thực đầy muốn thưa cả vị phiệt hà tá cả xoài nhiều độ chưa thi thọ chun lục cam lấy bàn cầm rạn nà núng dương sôm lâm lực bây giờ tây tạ cá bận tịch sần lục cam lấy từ bàn khăm ăn cầm phượng bàn sầm lấp nơi khnông hàng staman muối thật nơi khnông stani bring anh ta nè cả tết chụp stop bọc cú cả bịt ngày tị đắp khay cả cá ra chăn năm pì bòn đập bờ mùi còn lại thưa khi lục cam lấy nú lau bọt tận đòi camera svat phep sk pool cứ camera svat phep từ bàn kỳ bụng bẹt tiếng khnông staman nâng nơi tam bằng cổ phượng stop tiếng buôn nơi phở bóng bay nút tiệt phòng. Cô bắn tay chết một chân nằm mộng nì, kỳ sự kết khởi thá, thả bàn bẹo bón, rùm tiền tà là cà phóng, mần toàn bàn bằng hành múc chân sòng xài nào mũi xe tiết cà rào bị chúc xâm lạp đầu thị.
ការមិនទម្លាយព័ត៌មានជាសាធារណៈនេះបង្កឲ្យអ្នកតាមដានសង្គមមួយចំនួនយល់ថាការបាញ់សម្លាប់លោកកែមលីអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយ មុនមានការបាញ់សម្លាប់នោះលោកកែមលីនិយាយពីចំណុចរសើបរបស់រដ្ឋាភិបាលដូចជាបញ្ហាព្រំដែនដែលលោកថាមានការទន្ទ្រានកាន់កាប់ពីប្រទេសជិតខាង ហើយអ្វីដែលធ្ងន់ធ្ងរជាងនេះគឺលោកកែមលីបានអត្ថាធិប្បាយពាក់ព័ន្ធទៅនឹងរបាយការណ៍ ក៏ប៉ុន្តែក្រោយពីក្លុបបលវិន័យបានចេញរបាយការណ៍ស៊ើបអង្កេតនេះកូនរបស់លោកនីរ៉មន្ត្រីហ៊ុនសែនបានប្រតិកម្មច្រានចោលទៅនឹងរបាយការណ៍នេះដោយថារបាយការណ៍នេះពុះពេញទៅដោយកំហុសនិងព័ត៌មានមិនពិតក្នុងគូបំណងមូលបង្កាច់និងបង្ខូចកិត្តិយសគ្រួសារត្រកូលហ៊ុន ទោះជាយ៉ាងណាសំណុំរឿងឃាតកម្មបាញ់សម្លាប់លោកកែមលីនេះត្រូវបានតុលាការលើកយកទៅជំនុំជម្រះនៅដើមខែមីនាខាងមុខនេះ បើគ្មានការប្រែប្រួលនោះហើយចំណងលាននេះដែលសាធារណជនកំពុងតែទន្ទឹងរង់ចាំថាតើនឹងមាននរណាផ្សេងទៀតត្រូវនាំខ្លួនមកកាត់ទោសនោះនិងបង្ហាញក្រោយបិទបញ្ចប់នៃសវនាការបើតុលាការបើកសវនាការដោយការគ្រងទុកមែនតើគិតកម្មលោកកែមលីនឹងវិវត្តទៅបែបណាអ្នកវិភាគលើកឡើងប្រហាក់ប្រហែលគ្នាថាបើគេពិនិត្យពីឯករាជ្យភាពរបស់តុលាការបច្ចុប្បន្នពួកគេថាគិតកោពិតនិងអ្នកនៅពីក្រោយគិតកម្មនេះទំនងជាមិនត្រូវវិច្ឆិកមុខទី ហើយថាការវិវត្តនៃដំណើរការក្តីនេះនឹងឆ្លើយតបទៅនឹងការចង់បានរបស់រដ្ឋាភិបាលច្រើនជាងការផ្តល់យុត្តិធម៌ជូនគ្រួសារជនរងគ្រោះនិងការទាមទាររបស់មហាជនសាស្ត្រាចារ្យជាសានយោបាយលោកអែមសវណ្ណរាបានលើកឡើងថាគេពិបាកនិយាយពីលទ្ធផលនៃសវនាការជំនួសមន្ត្រីតុលាការដែលកាន់សំណុំរឿងនេះ ក៏ប៉ុន្តែលោកវិភាកថាបើតាមការពិនិត្យមើលពីសកម្មភាពស្ងៀមស្ងាត់របស់មន្ត្រីរដ្ឋាភិបាលនិងតុលាការជិតមួយឆ្នាំមកនេះគឺមិនបានបង្ហាញមុខអ្នកពាក់ព័ន្ធណាផ្សេងទៀតថានៅពីក្រោយការបាញ់សម្លាប់នេះទេលោកថាសំណុំរឿងនេះទំនងជាមានតែជនសង្ស័យជួបសម្លាប់ម្នាក់គត់ត្រូវបានយកមកឲ្យទទួលទោស ដែលគិតក៏ចូលនឹងយើងអត់មានស្កែនយើងអត់មានការបាញ់សើបាច់អីបង្ហាញសាធារណជនមហាជនទេហើយរូបភាពកាមេរ៉ាសវត្ថិភាពក៏យើងអត់បង្ហាញរូបភាពតាមផ្លូវក៏យើងអត់បង្ហាញដូច្នេះកង្វះខាតភាពមន្ត្រីសង្ស័យនេះថារឿងក្តីទាំងអស់នេះវាអត់ផ្ដល់ជំនឿទុកចិត្តទៅដល់ជនរងគ្រោះក្រុមគ្រួសារជនរងគ្រោះប្រពន្ធលោកកែមលីឬក៏មហាជនទេហើយអញ្ចឹងក្រុមសារនៃការកាត់ក្តីឡើងវិញនេះវាអត់ទាន់ផ្ដល់ជំនឿជឿជាក់ទៅដល់មហាជន
ាង កាមេរ៉ា សុវត្ថិភាព ឬ ក៏ ផោះតាង ខ្លះ ក៏ ដោយ ក៏ ប៉ុន្តែ លោក វិភាក ថា គ្រួសារ ជន រង គ្រោះ និង សាធារណ ជន នៅ តែ គិត ថា ផោះតាង ទៅ នោះ ជា ផោះតាង កាយ ឆ្នៃ ដែល លោក គិត ថា សំណុំ រឿង បាញ់ សម្លាប់ លោក កែម លែង នោះ រដ្ឋាភិបាល ពិបាក ស្ដារ មុខ មាត់ បើ គ្មាន ជន ណា ម្នាក់ ផ្សេង ទៀត ត្រូវ នាំ ខ្លួន មក បង្ហាញ ប្រជា ពលរដ្ឋ ឲ្យ ជឿ បាន ពី តម្លា ភាព នៃ ការ ស៊ើប អង្កេត នោះ ខ្ញុំ គិត ថា ជា ទូ ទៅ បើ តាម សវនាការ បច្ចុប្បន្ន នេះ ដោយ សារ តែ កង្វះ នៃ ការ បង្ហាញ ព័ត៌មាន ទៅ មហាជន អញ្ចឹង ទេ អ្វី ដែល អាជ្ញា ធរ មាន សមត្ថ កិច្ច គេ ស៊ើប គេ បំភ្លឺ ឬ គេ បង្ហាញ ទៅ តុលាការ ហ្នឹង គឺ តុលាការ យក មក ប្រើ ហើយ នឹង កាត់ ក្តី ទៅ តាម ហើយ គេ មិន គេថា មិន ធ្វើ ឬ ក៏ ដើម្បី ឆ្លើយ តប ទៅ នឹង តម្រូវ ការ ឬ ការ ជឿ ជាក់ របស់ មហាជន ទេ សាស្ត្រាចារ្យ វិទ្យាសាស្ត្រ នយោបាយ រូប នោះ វិភាគ ទៀត ថា បើ ប្រព័ន្ធ តុលាការ 1 នៅ តែ មិន អាច រក យុត្តិធម៌ ជូន ពលរដ្ឋ ទូ ទៅ បាន លោក ថា នឹង មិន បាន ស្ដារ ប្រជា ប្រិយភាព ដល់ រដ្ឋាភិបាល ទី ហើយ មួយ វិញ ទៀត លោក វិភាគ ថា ភាព អសកម្ម ទាំង នេះ នឹង បង្ក ឲ្យ ជាតិ បែក បាក់ នឹង ធ្វើ ឲ្យ សង្គម ពោ ពេញ ទៅ ដោយ ការ លាប ព័រ គ្នា រវាង អ្នក គាំទ្រ រដ្ឋាភិបាល និង អ្នក មិន គាំទ្រ អ្នកវិភាគ នយោបាយ មួយ រូប ទៀត គឺ លោក បណ្ឌិត ឡាវ មង្ហៃ បាន លើក ឡើង ថា តាម ការ សង្កេត របស់ លោក ការ មិន បង្ហាញ ជា សាធារណៈ ពី ចំណាត់ ការ កោះ ហៅ ម្ចាស់ ស្តាម៉ាត ទៅ សាកសួរ មិន សួរ នាំ ប្រពន្ធ ជន សង្ស័យ ជួប សម្លាប់ មិន បង្ហាញ ពី ដំណើរ ការ ស៊ើប អង្កេត ទៅ នឹង ព័ត៌មាន អន្តរជាតិ 1 ដែល បាន ចុះ ផ្សាយ ថា ជួប សម្លាប់ មាន ទំនាក់ ទំនង ជា មួយ នឹង មន្ត្រី យោធា នៅ ខេត្ត សៀម រាប មុន ចាប់ ខ្លួន នៅ ភ្នំពេញ ជា ដើម នោះ លោក វិភាគ ថា សាវនាការ កម្មុក នេះ យុត្តិធម៌ សម្រាប់
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមិនបានចូលរួមក្នុងការបញ្ចេញមតិតែប៉ុណ្ណោះលោកថា វានឹងបង្កការឈឺចាប់ដល់អ្នករងគ្រោះកាន់តែច្រើនហើយថាទីបំផុត អតីតប្រធានសហជីពស្រីកម្មករលោកជីវិជាដែលស្និទ្ធនឹងប្រជាឆាំងក៏ត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី22ខែមករាឆ្នាំ2004ពេលលោកកំពុងអានកាសែតនៅជាប់របងវត្តលង្ការរាជធានីភ្នំពេញប្រធានអង្គការការពារបរិស្ថានលោកឈុតវិធីត្រូវបានគេបាញ់សម្លាប់នៅស្រុកមណ្ឌលសីមាខេត្តកោះកុង ពេលដែលជនរងគ្រោះរូបនោះចុះស្រាវជ្រាវពីបទល្មើសព្រៃឈើមិនតែប៉ុណ្ណោះតារាចម្រៀងល្បីៗដូចជាកញ្ញាទូសុនិចនិងអ្នកស្រីពិសិដ្ឋពីលីកាជាដើមក៏ត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ក្រៅច្បាប់ដូចគ្នាដែរតែជនរងគ្រោះទាំងនោះមិនទាន់ទទួលបានយុត្តិធម៌ទេបើទោះបីជាគេតកម្មនោះបានកន្លងទៅជាង10ឆ្នាំហើយក៏ដោយ ចំណែកអគ្គរដ្ឋនាយបាញ់សម្លាប់លោកកែមលីបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកថាជាអំពើខុសខើនិងស្ដីបន្ទោសថាជាការធ្វេសប្រហែសរបស់អាជ្ញាធរក៏ដោយក៏ប៉ុន្តែអ្នកវិភាគអះអាងប្រហាក់ប្រហែលគ្នាថាយុតិធម៌ពិតសម្រាប់គ្រួសារលោកកែមលីអាចនឹងគ្មានពលិឬដោយគ្រួសារជន់រងគ្រោះដទៃទៀតដែរមួយវិញទៀតអ្នកវិភាគបានដាក់ការព្រួយបារម្ភថា អ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលពីបញ្ហាព្រំដែនបញ្ហាអំពើពុករលួយនិងនៅតែប្រឈមនឹងការចាប់ដាក់ពន្ធនាគាររឺក៏អំពើកិច្ចការក្រុមពេលបើស្ថាប័នជាតិធំធំរួមទាំងតុលាការផងមិនទាន់ឯករាជ្យនោះខ្ញុំញឹមសុខនវីអូឌីភ្នំពេញ បាទលោកនាយកជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅសហជាក្រុមស៊ើបអង្កេតនៃសាលាក្តីផ្នែកក្រហមបានសម្រេចលើកលែងការចោទប្រកាន់លើអ្នកស្រីអឹមចែមដោយថាអ្នកស្រីមិនស្ថិតនៅក្នុងរង្វង់យថាធិការរបស់អូវូតកនៅក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃពុធទី22កុម្ភៈនេះចៅក្រុមស៊ើបអង្កេតយល់ឃើញថាអ្នកស្រីអឹមចែមមិនមែនជាមេដឹកនាំ
ពីការដឹកនាំរបស់ខ្លួនជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលពាក់ព័ន្ធត្រូវជំរះការយល់ច្រឡំថាពលរដ្ឋកំពុងជាប់បំណុលរបស់រដ្ឋ ក្រសួងពាណិជ្ជកម្មបានដាក់លិខិតឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនទាំងអស់ដែលបានប្រើប្រាស់ម៉ាកពាណិជ្ជកម្មរបស់ខ្លួនមានលក្ខណៈស្រដៀងនឹងនិមិត្តសញ្ញាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឬធនាគារជាតិត្រូវកែរូបសញ្ញានោះទៅតាមបញ្ជីរបស់លោកនាយករដ្ឋមន្ត្រីការប្រកាសរបស់ក្រសួងបែបនេះគឺធ្វើឡើងភ្លាមៗក្រោយពីលោកហ៊ុនសែនដល់ព្រឹកនេះបានរិះគន់មន្ត្រីរដ្ឋាភិបាលរបស
ពីអនុវត្តទោសជាប់ពន្ធនាគារអរិយៈពេលដល់8ខែរួចមកនិយាយដោយទឹកចិត្តរំភើបលោកកុងរាយានិយាយថាលោកអគុណដែលរដ្ឋាភិបាលចាប់ខ្លួនដាក់ពន្ធនាគារដែលធ្វើឲ្យលោកស្ទើរតែផ្លាស់ប្ដូរទាំងស្រុងរាយាបន្តថាក្នុងពន្ធនាគារជាងមួយឆ្នាំក្នុងពន្ធនាគារមួយឆ្នាំកន្លះលោកស្វែងយល់បានច្រើននឹងទទួលបានបទពិសោធន៍ទាំងជូរចត់ផងលោករាយាបន្ថែមថាលោកសោកស្ដាយដែលអស់លោកធំធំនៅក្នុងរដ្ឋាភិបាលតឡាកាដែលលោកថាបានដែលល
បាទលោកនេះស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនេះស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនៅអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសាក់ការីសូមអរគុណសូមជម្រាបលា